សួស្តី សួស្តី ហើយឯងធ្វើអីគេ ខ្ញុំធ្វើប្រដាប់ចម្រោះទឹក ធ្វើប្រដាប់ចម្រោះទឹក បាទ អូអីចេះពីណាមក ចេះចេះពីទីភៅ អញ្ចឹងរៀនមែន បាទ OK រៀនថ្នាក់ទីម៉ានអីចឹង ថ្នាក់ទី ថ្នាក់ទី4អាហ្នឹងគេអឺគេបរៀនពីវិធីអីគេ 4វិធីចម្រោះទឹក វិធីចម្រោះទឹកបាទទេអី នេះគឺលំមិនលេខយាលេខយាយ អត់ អត់អី អត់អីទេហើយមានប្រមាណមានអីខ្លះនៅក្នុងហ្នឹង ក្នុងហ្នឹងមានសលៃខ្សាច់ហើយនឹងខ្ជុងគ្រួសហើយចាក់ទឹក ហើយចាក់ទឹកដាក់ បាទ អញ្ចឹងខាងក្រោមគេប្រអស់មានសលៃ បាទ OK ឥឡូវជោគជ័យណា បាទ OK បានអីចឹង មើលដល់ហើ អត់ យ បាយទេ ក៏បាន9ណែ